បងប្អូនមូស្លីមមូស្លីមជាទីគោរពរាប់អាននៅយប់នេះអ៊ីនសាអល់ឡោះលនឹងបន្តនៅមេរៀនរបស់យើងបន្តទៅទៀតនៅក្នុងគីតាបតូឌីហុលអាកាមមីនប៊ូលូហ៍អ៊ីលម៉ារ៉មគីតាបុននិកាហ៍ដែលហាឌីសយប់នេះនៅហាឌីស861 863យ៉ាសំទោសវ៉ានរ៉ាប៊ីوعن ربيع بن سمرة أن أبيه رضي الله عنه أن رسول الله صلى الله عليه وسلم قال إني كنت أذنت لكم في الاستمتاع من النساء وإن الله قد حرم ذلك إلى يوم القيامة فمن كان عنده منهن شيء فليخلي سبيلهاولا تاخذوا اذا اعطيتموهن شيئا حديث اخرجه مسلم وابو داود والنسائي وابن ماجه واحمد وابن حبان يا جن حديث នេះអំពីរ៉ាប៊ីកូនរបស់សាមរ៉ាអំពីឪពុករបស់គាត់ដែលអល់ឡោះស៊ុបហានថាឡាបានរិទ្ធចំពោះគាត់គាត់បានបញ្ជាក់ថាពិតណាស់ណាប៊ីសល្លាឡោះអាលីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាណាប៊ីគាត់ធ្លាប់បានអនុញ្ញាតឲ្យពួកអ្នកអញ្ចឹងបានន័យថាណាប៊ីសល្លាឡោះអាលីវ៉ាសាឡាំលោកបាននិយាយទៅកាន់បណ្ដាមិត្តភ័ក្ដិរបស់លោកសហបត្តិរបស់លោកនៅសម័យកាលរបស់ណាប៊ីសល្លាឡោះអាលីវ៉ាសាឡាំដូច្នោះណាប៊ីថាខ្ញុំបានអនុញ្ញាតឲ្យពួកអ្នករៀបអាពាហ៍ពិពាហ៍អ៊ីស្ទីមតាប៊ីមីនានីសាឲ្យពួកអ្នកនិកាជាមួយស្ត្រីមិញណៃដែលមានកំណត់ពេលបានន័យថាអនុញ្ញាតឲ្យអ្នកឯងអាចរួមរស់ជាមួយស្ត្រីមួយរយៈពេលហើយលែងវិញក្រោយមកទៀតប៉ុន្តែអល់ឡោះស៊ុបហានវតាឡាបានហារ៉ាំការធ្វើដូច្នោះរហូតដល់ថ្ងៃគីយ៉ាម៉ាត់យ៉ាបានហារ៉ាំហើយណាប៊ីក៏បានបញ្ជាក់ទៀតដែរថាហ្វាម៉ង់កាណាអិនដាហ៊ូមីនហ៊ុនណាឆៃអ៊ុនប្រសិនបើពួកអ្នកណាមានចំពោះពួកអ្នកដែលនាងនៅជាមួយពួកនាងពួកនាងនៅជាមួយពួកអ្នកចូលពួកអ្នកឲ្យនាងមានសិទ្ធិសេរីភាពឡើងវិញហើយអ្នកមិនត្រូវយកអ្វីពីនាងណាអ្វីពីនាងដែលអ្នកបានឲ្យទៅដល់នាងហើយនោះបានន័យថាពេលដែលអ្នកឯងប្រគល់អ្វីឲ្យទៅនាងហើយនាងមិនត្រូវយកវិញទេហើយផ្ដល់សិទ្ធិសេរីភាពឲ្យគាត់វិញទៅអញ្ចឹងនៅក្នុងហ្នឹងហាឌីសក៏បានបញ្ជាក់ប្រាប់យើងដែលលិនបានបញ្ជាក់ខាងលើយ៉ារហូតទៅដល់ចំណុចទី5នៅក្នុងហាឌីសនេះណាប៊ីសល្លាឡោះអាលីវ៉ាសាឡាំលោកបានបញ្ជាក់នៅក្នុងហាឌីសដែលបានអានខាងលើបានបង្ហាញប្រាប់យើងថាមុតអះកមុនត្រូវបានអនុញ្ញាតឲ្យយើងមួយរយៈពេលយ៉ាក្រោយមកទៀតត្រូវបានហារ៉ាំហុរីមតហរីមិនមុអបដានអ៊ីឡាយោមិលគីយ៉ាម៉ាត្រូវបានហាមឃាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់កាមុនត្រូវបានអនុញ្ញាតឲ្យយ៉ានិកាមុតអះនៅក្នុងខែសាវ៉ាលឆ្នាំ8ហិជ្រាមហាមសក្តាចប៉ុន្តែត្រូវបានអនុញ្ញាតឲ្យអ្នក3ថ្ងៃនៅពេលហ្នឹងយ៉ាអាចនិកាសមុតអះនិកាសហើយកំណត់ពេលក្រោយមកលែង
ដល់ពេលកំណត់លែងហើយវិញអញ្ចឹងអង្ការមុននៅសម័យនបីនោះត្រូវបានអនុញ្ញាតឲ្យតែ3ថ្ងៃប៉ុណ្ណោះក្រោយមកទៀតត្រូវបានហាមមិនឲ្យនិកាធ្វើដូច្នោះទេរហូតដល់ថ្ងៃគីយ៉ាម៉ាត់អញ្ចឹងមានន័យថាការដែលនិកាយ៉ាដាក់ពេលកំណត់បែកគ្នាវិញលែងគ្នាវិញរយៈពេលមួយអាទិត្យណានិកាយកគ្នាមួយអាទិត្យយើងចាំយើងលែងគ្នាវិញអាហ្នឹងអត់បានទេឬក៏ពីរអាទិត្យឬក៏មួយខែយើងយកគ្នាមួយខែឯកភាពនេះអញ្ចឹងណាទាំងបរិសនិងស្ត្រីហើយដល់គ្រប់មួយខែបែកផ្លូវគ្នាសួរថាហុកកុំនោះបានអត់អត់បានទេយ៉ាត្រូវបានហារ៉ាំនៅសម័យនបីនោះអនុញ្ញាតឲ្យ3ថ្ងៃក្រោយមកត្រូវបានហារ៉ាំជារៀងរហូតដល់ថ្ងៃគីយ៉ាម៉ាត់រហូតមកដល់យើងសប្តាហ៍ថ្ងៃនេះហុកកុំនេះមិនបានអនុញ្ញាតឲ្យយើងទេណាតិចច្រឡំទៅយកអ្នកណាមួយខែពីរខែនៅជាមួយខ្ញុំមួយខែមកយ៉ាឬក៏ពីរខែខ្ញុំឲ្យលុយប៉ានេះប៉ានេះប៉ានេះរួចវានឹងមកដាច់គ្នាអាហ្នឹងហុកកុំវាអត់សះទេនិកាដូច្នោះគឺនិកាមុតអាសត្រូវបានហាមឃាត់យ៉ាហារ៉ាំมันអាចយើងធ្វើចឹងបានទេអញ្ចឹងហើយហាទីនៅក្នុង863បានបង្ហាញប្រាប់យើងអាឡាវូជូប៊ីលអ៊ីក្លាហ្វីហាលិនអានហាធីរុខសាវ៉ាអ៊ីក្លាសាប៊ីលហាអ៊ូឡៃអលមុស្តមតៈប៊ីហិនណាអញ្ចឹងហាទីនេះបានបញ្ជាក់ប្រាប់យើងថាវ៉ាយ៉ាប់ត្រូវអ្នកត្រូវចាក់ចេញពីរឿងដែលយកគ្នាតកតងនឹងមកស្អាឡាដែលយកគ្នាដាក់ពេលកំណត់ហ្នឹងអញ្ចឹងអ្នកត្រូវជិះឲ្យឆ្ងាយពីរឿងហ្នឹងហើយមិនត្រូវធ្វើដូចនោះចំពោះនាងជាដាច់ខាតឲ្យនាងមានសិទ្ធិសេរីភាពទៅវិញទៅយើងឈប់ទៅធ្វើបាបនាងយ៉ាបានន័យថាមិនត្រូវយកកំណត់ថ្ងៃលែងជាមួយនាងធ្វើដូចនោះអត់ទេបើយើងចង់បានយកជារៀងរហូតអញ្ចឹងហូកុំនៅក្នុងហូកុំអ៊ីស្លាមរបស់យើងច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងរៀបអភិវភាដែលនៅក្នុងនោះបំណងចង់ឲ្យយើងរស់នៅជាមួយគ្នាជារៀងរហូតបានកូនបានចៅនៅជាមួយគ្នាជារៀងរហូតដោយមិនអនុញ្ញាតឲ្យយើងដាក់ពេលកំណត់បែកគ្នាវិញអត់ទេណាលើកលែងតែយើងអត់ដឹងថារឿងហ្នឹងកើតឡើងទៅយ៉ាងម៉េចទៅខាងមុខទៅសំបែកគ្នាអាហ្នឹងហូកុំអនុញ្ញាតណាយកទៅហើយនៅមួយនេះអត់បានចែកផ្លូវគ្នាអាហ្នឹងអត់អីទេតែអាយើងដាក់កំណត់ពីដើមនៅក្នុងការបែកផ្លូវគ្នានេះអានេះវាអត់បានយ៉ាហូកុំមិនអនុញ្ញាតដូច្នោះហើយការដែលយើងបកលឲ្យគាត់មានសិទ្ធិសេរីភាពមិនឯងមិនមែនបានន័យថាលែងទេគឺហូកុំហ្នឹងពេលណាមិនអនុញ្ញាតឲ្យប្រើបានន័យថា first kanika អញ្ចឹងនិកាសហ្នឹងខូចហើយយ៉ាអត់មានបន្តទៅទៀតទេយ៉ាមិនចាំថាលែងមិនលែងទេពេលណាអានៅសម័យហ្នឹងអនុញ្ញាតឲ្យឬពីហ្នឹងឈប់ឲ្យវិញឈប់អនុញ្ញាតឲ្យធ្វើដូច្នោះយ៉ាតែលំចង់ប្រាំតិចកន្លែងហ្នឹងតកតងនឹងពួកឈីអះគេនៅតែអនុវត្តដដែលហូកុំនិកាសមុតនិកាសយកឲ្យលែងយកឲ្យលែងយកឲ្យលែងយកមកទឹកលែងយកមកទឹកទៀតលែងហ្នឹងពួកឈីអះនោះអនុវត្តហូកុំហ្នឹងអញ្ចឹងហូកុំហ្នឹងអត់បានទេនៅក្នុងអាកីដះរបស់អាលសុណាវលជាម៉ាដែលឯកភាពគ្នាទាំងអស់ថាអត់អនុញ្ញាតឲ្យនិកាសមុតអះដូច្នោះទេយ៉ា
ទី9ណាហាអានិលអខ្ឌមីមាអតៃតាមីនអជ្រីអញ្ចឹងហាមអ្វីដែលអ្នកឯងបានផ្ដល់ទៅចំពោះនាងនៅលុយការចាយវាយអ្វីអ្វីក៏ដោយនៅសម័យហ្នឹងបាទថាឲ្យហើយឲ្យទៅចោះប៉ុន្តែហាមអ្នកឯងយាយកវិញនៅអ្វីដែលឲ្យទៅទៅនាងហ្នឹងយាបន្តមកទៀតតកតងនឹងនិកាហ៍មុតអាដែរកលអ៊ីម៉ាមយានិកាហ៍មុតអានៅក្នុងហាឌីស861ហើយនឹងហាឌីស862ហាឌីសទាំងពីរនឹងបានបង្ហាញប្រាប់ថានិកាហ៍មុតអាត្រូវបានអនុញ្ញាតមុនច្បាំងខៃបាត់នៅមុនសមរភូមិខៃបាត់នៅសម័យនប៊ីយាក្រោយមកទៀតក៏បានហារ៉ាមជារឿងរហូតយាដូចលិនបានជាក់ខាងលើអញ្ចឹងថាអនុញ្ញាតឲ្យ3ថ្ងៃបន្តមកត្រូវបានហាមឃាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់យាកាលអ៊ីម៉ាមអាន់ណាវ៉ាវីរ៉ាហ៊ីមហ៊ុលឡោះអ៊ីម៉ាមណាវ៉ាវីនៅក្នុងមាហាប់ឆាហ្វីអ៊ីយាដែលយើងកាន់មាហាប់ឆាហ្វីអ៊ីអញ្ចឹងអ៊ីម៉ាមណាវ៉ាវីគាត់ថាអស់សហីអលមុខតារអានតាហរីមអលមុតអះវ៉ៃបាហាទូហាកាណាមរ៉ាតៃនវ៉ាកាណាត់ហាឡាលកាប់ឡាខៃបាតសុំម៉ាហ៊ុររីម៉ាត់យ៉ោមអ៊ុលខៃបាតសុំម៉ាអ៊ូប៊ីហាត់យ៉ោមអ៊ុលហ្វាត់លមក្កាវ៉ាវ៉ាយ៉ោមអ៊ុលអូតាសយ៉ាលិតិសាលីហ៊ីម៉ាសុំម៉ាហ៊ុររីម៉ាត់បាដាសាឡាសាតអាយ៉ាមតាហ្រីម៉ានមូអាប់បាដានអ៊ីឡាយ៉ោមអ៊ុលគីយ៉ាម៉ាវ៉ាឡាយ៉ាជូសអៃយូកាលអ៊ីនណាលអ៊ីបាហាមុខតាសះប៊ីម៉ាកាប់ឡាយ៉ោមអ៊ុលខៃបាតវ៉ាតាហ្រីមយ៉ោមអ៊ុលខៃបាតលីតាប៊ីតអញ្ចឹងនៅក្នុងសម្ដីរបស់គាត់នេះគាត់បានចាក់ថាភាពត្រឹមត្រូវដែលគេយកមកអនុវត្តមិញឯងគឺត្រូវបានហារ៉ាមនិកាហ៍មុតអាយ៉ាបានន័យថាតាហ្រីមមុតអាពេលដែលគេអនុញ្ញាតតែពីរដងតែប៉ុណ្ណោះនៅសម័យកាលនប៊ីសុលសាឡាមតកតនឹងមុនច្បាំងខៃបាតហ្នឹងម្ដងក្រោយមកបានហារ៉ាមយ៉ាបានហារ៉ាមក្រោយមកទៀតក៏បានអនុញ្ញាតនៅថ្ងៃដែលបើកទីក្រុងមក្កាយ៉ាបានជោគជ័យទីក្រុងមក្កាក៏បានអនុញ្ញាតយ៉ាហើយបន្ទាប់មកពីហ្នឹងបាន3ថ្ងៃត្រូវបានហារ៉ាមជារៀងរហូតបានន័យថាលេខទី1មុនច្បាំងសង្គ្រាមខៃបាតលេខទី2ពេលដែលបើកមក្កាអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺហុកុមមិនអនុញ្ញាតយ៉ាបន្ទាប់ពីហ្នឹង3ថ្ងៃបានបិទទ្វារបានន័យថាបានបិទច្បាប់ឲ្យនិកាដើម្បីបំងលេងវិញឯងគឺឈប់មានយ៉ាជារៀងរហូតដូច្នោះមិនអនុញ្ញាតទេណានៅក្នុងការរៀបអភិភិនិកាដើម្បីគោបំងលេងនេះវិញនោះគឺត្រូវបានហាមឃាត់ហើយរហូតដល់ថ្ងៃគីយ៉ាម៉ាត់យ៉ាក៏ដូច្នោះដែរក៏បានបញ្ជាក់យ៉ាអ៊ូឡាម៉ាសេខសាឌីកហាសានខានហ្វីរ៉ោដាក៏បានបញ្ជាក់ដែរនៅក្នុងសារ៉ះស៊ុនណាអ៊ីតតហ្វាកុលអ៊ូឡាម៉ាអាឡាតាហ្រីមអ៊ុលមុតអាឧឡាម៉ាទាំងអស់បានឯកភាពគ្នាថាហារ៉ាមការដែលយើងរៀបអភិភិយដោយយើងកំណត់ពេលបែកបាក់នេះវិញយ៉ាអញ្ចឹងហូកុំវាអត់អនុញ្ញាតឲ្យទេមិនសះទេកាលណាយើងនិកាហ៍មុតអាដូច្នោះយ៉ាអញ្ចឹងយើងបើហើយជាមិនមានទេនៅស្រុកខ្មែររបស់យើងក៏ប៉ុន្តែយើងការពារឲ្យត្រូវដឹងទាំងអស់គ្នាថាតិចយើងឃើញពួកឈីអាគេធ្វើអញ្ចឹងកាលណាគាត់អ៊ីស្លាមដែរមិនធ្វើអញ្ចឹងបានគឺ
ឺអត់មែនទេនៅក្នុងហុកុមអ៊ីស្លាមរបស់យើងត្រូវបានហាមឃាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់យើងមិនអាចយកធ្វើជាផតាដែរសម័យមុនធ្លាប់មានដែរឥឡូវលឹងធ្វើដែរសិនអត់ទេណាអញ្ចឹងហុកុមពេលណាគេណាសះបានតែគេឈប់អនុញ្ញាតឲ្យហើយយើងមិនអាចយកមកប្រើបានទេអញ្ចឹងហុកុមហ្នឹងត្រូវបានហាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់យ៉ាត្រូវបានគេលុបចោលមិនអនុញ្ញាតឲ្យធ្វើដូច្នោះទេចឹងដែរយ៉ាងណាមិញយើងបានដឹងហើយតកតងនឹងបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដែលអល់ឡោះតាឡាបានអនុញ្ញាតឲ្យអ៊ីឡាអាឡាអស្វាជីហ៊ីមអៅម៉ាម៉ាឡាកាត់អៃម៉ានូហ៊ុមនៅក្នុងសូរ៉ាមុអ្មីនូនអាយ៉ាត6លើកលែងតែហុកុមបានអនុញ្ញាតដូចជាភារកិច្ចរបស់ពួកអ្នកដែលយោនៅត្រឹមត្រូវចង់រស់នៅជាមួយគ្នាជារឿងរហូតអានឹងអត់ជាបញ្ហាឬក៏ខ្ញុំបំរើដាច់ថ្លៃយ៉ាដែលនៅជាមួយនឹងអ្នកឯងអញ្ចឹងបើសិនជាភារកិច្ចអ្នកឯងអាចរួមរកជាមួយគាត់បានអាចនៅជាមួយគាត់បានឬក៏ខ្ញុំដែលយើងទិញមកដាច់ថ្លៃគាត់ជាខ្ញុំបំរើរបស់យើងចង្ការគាត់ជំពាក់គេច្រើនពេកណានៅសម័យកាលណាប៊ីនោះដឹងស្ដាប់ហើយមានលោកខ្ញុំបំរើអញ្ចឹងក៏មានទិញខ្ញុំបំរើយកមកបំរើយ៉ាមិនយកមកធ្វើបាបជិះជាន់ទេគឺយកមកនៅផ្ទះរបស់យើងបានតែគាត់ដូចជាទ្រព្យសម្បត្តិរបស់យើងអញ្ចឹងយើងទិញគាត់យកមកនៅជាមួយយើងអញ្ចឹងនៅសម័យកាលណាប៊ីសល្លឡោះអាលីវ៉ាសាឡាមនោះមានដូច្នោះហើយអ៊ីប្នុអាប់បាសរ៉ាឌីអាឡោះអានហូគាត់ថារ៉ររ៉លបដាភេតផ្សេងអំពីប្រពន្ធហើយនឹងខ្ញុំបំរើត្រូវបានហាមឃាត់យ៉ាទាំងកូរអានហើយនឹងហាឌីសណាប៊ីសល្លឡោះអាលីវ៉ាសាឡាមអញ្ចឹងយើងទាំងអស់គ្នាយើងត្រូវដឹងធាក់តងនឹងហូកុំហ្នឹងដើម្បីធ្វើយ៉ាងណាកុំឲ្យយើងប្រព្រឹត្តផ្ទុយនឹងហូកុំរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាជួនកាលយើងអត់ដឹងយ៉ាយើងថាប្រហែលជាមិនអីទេដោយសារយើងអាកតនិកាសត្រឹមត្រូវណាយើងមានវលីឬក៏អត់មានវលីក៏ដោយចុះយកតកម្មណាធ្វើវលីអ្នកដែលអត់វលីក៏ចង់បានស្រឡាញ់ពេកក៏ថាធ្វើអញ្ចឹងសិនដើម្បីឲ្យកិច្ចផុតអំពីស៊ីណាណាដើម្បីឲ្យកិច្ចផុតអំពីស៊ីណាអញ្ចឹងយើងយកមកយកឲ្យយើងលែងវិញអាហ្នឹងអត់បានទេហារ៉ាមឡាយាជូសអត់អនុញ្ញាតទេនៅក្នុងមាសហាប់ឆាហ្វេអ៊ីក៏បានហាមអូឡាម៉ាទាំង4មាសហាប់ក៏បានហាមអូឡាម៉ាទាំងអស់អ៊ីតិហ្វាកគ្នាថាការធ្វើដូច្នោះមិនណាយគឺហារ៉ាមណាហារ៉ាមអត់បានទេអញ្ចឹងអ្វីដែលយើងដឹងហើយគួរតែយើងរក្សាយើងជិះឲ្យឆ្ងាយនៅប្រការទាំងនោះសង្ឃឹមថាយើងនឹងទទួលបានការរិទ្ធអានអំពីអល់ឡោះស៊ុបហានាវតាឡាពីព្រោះយើងធ្វើអ្វីនីមួយនីមួយយើងត្រូវដឹងនៅច្បាប់របស់វាណានៅហុកុមរបស់វាជិះវាងកុំឲ្យយើងទៅប្រព្រឹត្តពេលណាយើងប្រព្រឹត្តទៅផ្ទុយនឹងហុកុមរបស់អល់ឡោះស៊ុបហានាវតាឡានាំឲ្យយើងធ្លាក់ខ្លួននៅប្រការដាក់អល់ឡោះតាឡាហាមឃាត់យ៉ាកាលណាយើងធ្លាក់ខ្លួននៅប្រការដាក់អល់ឡោះតាឡាហាមឃាត់បានន័យថាយើងកំពុងតែប្រព្រឹត្តបាបកម្មមួយដែលយើងអត់ដឹងខ្លួនយើងនឹកស្មានថាវាហាឡាលក៏ប៉ុន្តែទៅទៅវិញវាអត់ហាឡាលអាឡាហ្នឹងឯងដែលជាបញ្ហាអាហ្នឹងឯងដែលជាគ្រោះថ្នាក់ដែលយើងចាំបាច់ត្រូវតែមានការការពារថែរក្សាខ្លួនរបស់យើងដើម្បីកុំឲ្យប្រព្រឹត្តនៅប្រការទាំងនោះយ៉ា
នេះហើយអ្វីដែលហុកុំរបស់អល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ប្រាប់យើងនៅក្នុងហាឌីសដែលលោកបានអានកន្លងមកនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នានឹងស្វែងយល់ទាំងអស់គ្នានឹងយកទៅអនុវត្តនៅហុកុំរបស់អល់ឡោះស៊ុបហានាហូវតាឡាបើយើងពិនិត្យមើលនៅក្នុងហាឌីសមួយទៀតយ៉ាហាឌីស864ហាឌីស864អំពីអ៊ីបនុម៉ាស្អូដរ៉ាឌីយ៉ាឡោះអានហ៊ូកាឡាលាណារ៉ាស៊ូលុលឡោះសលឡោះអាលីវ៉ាសាឡាំអលមូហលលីលវលមូហលលលលហ៊ូយ៉ារាវ៉ាហ៊ូអ៊ហ្មាត់វ៉ាន់ណាសាអ៊ីវ៉ាត់ទីរមីស៊ីវ៉ាសហហហ៊ូវ៉ាហ្វីលបាប៊ីអានអាលីអខ្រាជហ៊ូអរបាអ៊ីឡាអានណាសាអ៊ីអញ្ចឹងនៅក្នុងហាឌីសមួយទៀតដែលអំពីមស្អូតដែលអល់ឡោះតាឡាបានរិះគន់ចំពោះគាត់គាត់ថារ៉ាស៊ូលសលឡោះអាឡៃហ្វសាឡាំបានដាក់បណ្ដាសាបានន័យថារ៉ាស៊ូលសលឡោះបានដាក់បណ្ដាសាពួកអ្នកដែលអលមូហលលីឡាវលមូហលលលឡាយ៉ាអ្នកដែលមកបាំងគេដូចថាធម្មតាអ្នកខ្លះគាត់លែងប្រពន្ធគាត់ដល់តាឡា3គេហៅតឡាបាអិនតឡាបាអិនបានន័យថាគាត់លែងអ្នក3ដងហើយហើយมันអាចគាត់មកយកគ្រួសារគាត់នឹងវិញបានទីដៃគាត់ខឹងទៅឬក៏គាត់ពេលនឹងគេហៅថាកាត់ចិត្តអត់បានយ៉ាលែងតឡាក់មួយយកគ្នាហើយទៀតទៀតបានពីខែលែងតឡាក់មួយទៀតយកគ្នាបានមួយឆ្នាំពីរតលែងតឡាក់មួយទៀត3ដងតឡាក់អញ្ចឹងអាហ្នឹងហៅថាដៃឬក៏គាត់និយាយនៅកន្លែងតែមួយថាខ្ញុំលែងអ្នកឯងតឡាក់3យ៉ាជំហួតអ៊ូឡាម៉ាថាដាច់ម៉ាម៉ាត់ដែលគាត់ថាលែងតឡាក់3ណាអញ្ចឹងនៅក្នុងកូរ៉ានប្រើយើងអត់តឡាគូម៉ារ៉តានការលែងលះមិនឯងគឺមានតែត្រឹមតែ2បានហើយទុក1ថ្ងៃណាយើងត្រូវគ្នាវិញយើងមកយកគ្នាវិញតែបើយើងលែងគ្នាតឡាក់3យ៉ាក៏ប៉ុន្តែនៅកន្លែងហ្នឹងមានការខិលាស់បើសិននៅកន្លែងតែមួយអ៊ូឡាម៉ាក់ខ្លះថាបើលេងថាលេង3ជុះតែមួយទេព្រោះអីកន្លែងតែមួយតែបើកន្លែងផ្សេងផ្សេងគ្នាខ្ញុំតឡាក់ម្ដងក៏និយាយនៅផ្ទះម្ដងក៏និយាយនៅម៉ាស៊ីនម្ដងក៏និយាយនៅកន្លែងផ្សេងយ៉ានៅផ្សារនៅអីឬក៏នៅផ្ទះបងប្អូនកន្លែងខុសគ្នាហើយគាត់នឹងនិយាយថាគាត់លេងអាហ្នឹងគេគិតថា3ដងហើយយ៉ាអាហ្នឹង3ដងកោលជុំហួតអ៊ូឡាម៉ាក់ក៏ប៉ុន្តែយើងបបនឹងមានការបកស្រាយទៀតយ៉ាដូចសម្ដីអ៊ូម៉ាត់បើពេលតែមួយហើយថាម្ដងគិតតែមួយយ៉ាអញ្ចឹងឡើយហ្នឹងយើងត្រូវរៀនបន្ថែមទៀតអ៊ីនសាអល់ឡោះអញ្ចឹងនៅកន្លែងនេះលន់ចង់បញ្ជាក់អ្នកដែលទៅបាំងគេយ៉ាអ្នកដែលទៅបាំងគេមិញនរឯងហូកុំវាគឺត្រូវបានអល់ឡោះតាឡាដាក់បណ្ដាសាណាត្រូវបានដាក់បណ្ដាសាមកចំពោះអ្នកដែលអលមូហលលីឡាបានន័យថាអ្នកដែលទៅបាំងគេឲ្យលែងនេះឲ្យ3ដងអ្នកនេះជួលគាត់ឲ្យទៅបាំងហើយមូហលលាហ៊ូអ្នកដែលប្រើគេណាឲ្យគេទៅធ្វើដូចនោះមិនឯងដើម្បីឲ្យសះនឹងគាត់គាត់អាអ្នកប្រើនឹងហើយអាអ្នកទៅបាំងនឹងទូសាត្របានលក្ខណៈទាំងពីរអល់ឡោះអាដល់សារមិនចង់បាននេះវិញគាត់យកលុយទៅជួលឲ្យអ្នកនោះ
ទៅយកប្រពន្ធគាត់យកហើយឲ្យអ្នកនឹងលែងសិនហើយកាត់មកយកយ៉ាលែងហើយកាត់មកយកហ្នឹងត្រូវបានដាក់បណ្ដាសាយ៉ាបានហើយយកហើយធម្មតាយកហើយកាត់ទៅនៅជាមួយគ្នាយ៉ានៅជាមួយគ្នាហើយបានមកយកពីយកនៅឲ្យលែងវិញមកយកគាត់ចកាលយកហើយកណកតនេះកាហើយមិនតាន់បាននៅនេះមកអឲ្យលែងហើយមកមកនៅជាមួយគាត់អាហ្នឹងអត់បានដែរយ៉ាអញ្ចឹងហូកុំវាចង់យកគ្នាវិញបានធ្វើបៀបម៉េចយើងអត់មានជួលទាំងអស់លែងគាត់បែកគ្នាយ៉ាតលាក់3បែកគ្នាដល់ពេលហើយគាត់ទៅបានគូសកររបស់គាត់នៅជាមួយគ្នានៅនោះប្តីនឹងស្លាប់ទៅឬក៏ប្រត់ប្រាស់គ្នាទៀតទៅណាហើយគាត់ក៏បានមកជួបគ្នាវិញគាត់អាចយកគ្នាវិញបានដោយសារគាត់បានបាំងបានថាមានអ្នកផ្សេងយកគាត់ហើយប្តីមុនប្តីទី2នឹងក៏ស្លាប់ឬក៏គាត់បានបែកផ្លូវគ្នាអត់ដោយអត់មានអ្នកណាជួលអ្នកណាអីទាំងអស់យ៉ាហើយគាត់ក៏បានឃើញថាអនុសាវរីយ៍ជាមួយគ្នាពីមុនចង់នៅជាមួយគ្នាវិញអីចឹងវល្លាអាឡាមកាលអាចមានយ៉ាអាចមានគាត់នឹកមីដើមរបស់គាត់កើតទីគាត់យកវិញតើប្រភេទនឹងយកបានអត់ថាបានប្រសិនបើមិនមែនជីបាំងដល់យើងជួលទេណាចៅថាខ្វាក់មន់ឬក៏ទៅផ្លូវងឹតហ្នឹងអាហ្នឹងយើងត្រូវរៀនបងអស់នេះឲ្យដឹងបងអស់នេះជិះវៀងកុំឲ្យរឿងហ្នឹងកើតឡើងយ៉ាកើតឡើងវាជាបញ្ហាអ៊ីនសាអល់ឡោះណាឡើងសូមចូលរួមជាមួយបងប្អូននាងប៉ុណ្ណឹងនៅរាត្រីនេះហើយយើងនឹងជួបគ្នានៅវគ្គក្រោយៗទៀតប៊ីស្នីឡាយសុបហានវតាឡាអកូលកោលីហាហ្សាវអស្តាហ្វីរឡាលីវឡាគុំអស្តាហ្វីរូអិនណូវលហ្គាហ្វូររ៉ហ៊ីម